บอดเขตกรรมกระตุกจิมุนเขตกรรมกระตุกจิมุนคือจีอำเภอสำหรับมนุษย์โดยจนละเมอบานเรียบจอมกุมโรงดับใบนังสำหรับจนโรงครัวหายจนโรงครัวบานสลับโดยการเรียบกุมโรงระบอบจนละเมอนุษย์สกรรมเพียบแบบนาคลาได้ฉบับจัดตกท้าจีบอดเขตกรรมกระตุกจิมุนយោងតាមក្រមព្រហ្មទណ្ឌមាត្រា200បានបញ្ញត្តិសកម្មភាពទាំងអស់នេះថាជាអំពើឃាតកម្មគិតទុកជាមុនកថាខណ្ឌទី1ឃាតកម្មគិតទុកជាមុនគឺជាអំពើសម្លាប់មនុស្សដោយគិតទុកជាមុនឬដោយការពួនស្ទះកថាខណ្ឌទី2ការគិតទុកជាមុនគឺជាគម្រោងដែលបង្កើតឡើងមុនអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះកថាខណ្ឌទី3ការពួនស្ទះគឺជាអំពើឃ្លាំចាំបុគ្គលណាម្នាក់ក្នុងរយៈពេលមួយរយៈដើម្បីប្រព្រឹត្តអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះចំពោះទោសដែលត្រូវអនុវត្តឃាតកម្មគិតទុកជាមុនត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិត